ផ្លែម្រះ Watermelon គឺជាបន្លែដែលមានរសជាតិល្វីងប៉ុន្តែវាត្រូវបានគេទទួលស្គាល់ថាជាឱសថធម្មជាតិដ៏មានប្រសិទ្ធភាពក្នុងការព្យាបាលជំងឺជាច្រើនខាងក្រោមនេះគឺជាគុណសម្បត្តិនិងគុណវិបត្តិនៃការទទួលទានផ្លែម្រះ 1. គុណសម្បត្តិអត្ថប្រយោជន៍ចំពោះសុខភាពជួយគ្រប់គ្រងជាតិស្ករក្នុងឈាមនេះគឺជាអត្ថប្រយោជន៍ដ៏ល្បីល្បាញបំផុតផ្លែម្រះមានសារធាតុម្យ៉ាងដែលមានលក្ខណៈប្រហាក់ប្រហែលនឹងអាំងស៊ុយលីន Polypeptide P ដែលជួយសម្រួលដល់ការបញ្ចុះជាតិស្ករក្នុងឈាមយ៉ាងមានប្រសិទ្ធភាពសម្រាប់អ្នកជំងឺទឹកនោមផ្អែមសម្បូរទៅដោយសារធាតុប្រឆាំងអុកស៊ីតកម្មវាផ្ទុកទៅដោយវីតាមីន C វីតាមីន A និងសមាសធាតុជូរីន Catechin Malic Acid ដែលជួយពង្រឹងប្រព័ន្ធភាពស៊ាំនិងកាត់បន្ថយការរលាកក្នុងរាងកាយជួយដល់សុខភាពក្រពះពោះវៀនរសជាតិល្វីងរបស់វាជួយជំរុញការផលិតទឹកប្រមាត់និងទឹកក្រពះដែលជួយឲ្យការរំលាយអាហារបានល្អនិងជួយការពារពីការទល់លាមកជួយសម្របទម្ងន់ផ្លែម្រះមានកាឡូរីទាបប៉ុន្តែមានជាតិសរសៃខ្ពស់ដែលជួយឲ្យអ្នកមានអារម្មណ៍ឆេតបានយូរជំនួយដល់សុខភាពស្បែកនិងភ្នែកសារធាតុចិញ្ចឹមដែលមានក្នុងម្រះជួយកាត់បន្ថយបញ្ហាស្បែកដូចជាមុនឬស្នាមជាំនិងជំនួយដល់សុខភាពភ្នែកឲ្យបានល្អ 2. គុណវិបត្តិនិងការប្រុងប្រយ័ត្នបង្កើនហានិភ័យនៃជាតិស្ករក្នុងឈាមចុះទាបពេកប្រសិនបើអ្នកកំពុងប្រើថ្នាំបញ្ចុះជាតិស្ករហើយទទួលទានផ្លែម្រះក្នុងបរិមាណច្រើនវាអាចធ្វើឲ្យជាតិស្ករក្នុងឈាមរបស់អ្នកចុះទាបខ្លាំងហើយ hypoglycemia ដែលមានគ្រោះថ្នាក់បញ្ហាក្រពះការទទួលទានច្រើនពេកអាចបណ្ដាលឲ្យឈឺពោះរាគរូសឬចង្អោរអ្នកដែលមានជំងឺដំបៅក្រពះគួរមានការប្រុងប្រយ័ត្នមិនស័ក្តិសមសម្រាប់ស្ត្រីមានផ្ទៃពោះការទទួលទានផ្លែម្រះច្រើនពេកត្រូវបានគេណែនាំឲ្យជៀសវាងចំពោះស្ត្រីមានផ្ទៃពោះព្រោះវាអាចជះឥទ្ធិពលដល់ស្បូននិងបង្កើនហានិភ័យនៃការសម្រាលកូនមិនគ្រប់ខែប៉ះពាល់ដល់ថ្លើមការសិក្សាមួយចំនួនបង្ហាញថាការទទួលទានទឹកម្រះក្នុងបរិមាណច្រើនហួសប្រមាណនឹងរយៈពេលយូរអាចបង្កឲ្យមានការកើនឡើងនៃអង់ស៊ីមថ្លើមដែលមិនល្អចំពោះសុខភាពថ្លើមប្រតិកម្មអាឡែហ្ស៊ីអ្នកខ្លះអាចមានប្រតិកម្មអាឡែហ្ស៊ីទៅនឹងគ្រាប់ឬសាច់ផ្លែម្រះដែលបណ្ដាលឲ្យមានកន្ទួលលើស្បែកឬពិបាកដល់ក្តៅហើមគន្លឹះក្នុងការទទួលទានឲ្យមានសុវត្ថិភាព 1. បរិមាណសមស្របមិនគួរទទួលទានច្រើនពេករាល់ថ្ងៃនោះទេការទទួលទានក្នុងកម្រិត1ទ្រេ2ដងក្នុងមួយសប្តាហ៍គឺគ្រប់គ្រាន់ 2. ការរៀបចំដើម្បីកាត់បន្ថយភាពល្វីងអ្នកអាចត្រាំទឹកអំបិលរយៈពេល15ទៅ20នាទីមុននឹងយកទៅចម្អិន 3. ប្រឹក្សាជាមួយវេជ្ជបណ្ឌិតប្រសិនបើអ្នកកំពុងប្រើថ្នាំព្យាបាលជំងឺទឹកនោមផ្អែមឬជំងឺរ៉ាំរ៉ៃផ្សេងៗអ្នកគួរពិភាក្សាជាមួយគ្រូពេទ្យមុននឹងដាក់បញ្ចូល